ចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងបញ្ចាគឺលំនៅឋានសាធារណៈដែលមានតម្លៃសមរម្យគឺជាចំណែកមួយជួយសម្រួលទៅដល់បងប្អូនប្រជាពលរដ្ឋដែលពួកគាត់មានថវិកាស្ដួយស្ដើងចាគឺងាយស្រួលសម្រាប់ពួកគាត់រកលំនៅឋានមួយដែលសមរម្យនិងកក់ក្ដៅសម្រាប់គ្រួសាររបស់គាត់ចាដោយក្រុមហ៊ុន Wellbridge ក៏បានចាយទុន60លានដុល្លារសហរដ្ឋអាមេរិកសាងសង់លំនៅឋានសាធារណៈតម្លៃសមរម្យចាលំនៅឋានសាធារណៈដែលមានតម្លៃសមរម្យដែលទើបតែប្រកាសបើកការដ្ឋានសាងសង់និងគ្រោងបញ្ចប់នៅចុងឆ្នាំ2018ខាងមុខនេះត្រូវបានក្រុមហ៊ុន Wellbridge Land Cambodia បញ្ជាក់ថាក្រោមទុនវិនិយោគប្រមាណ60លានដុល្លារសហរដ្ឋអាមេរិកដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវជាតិ21ភូមិកោះកោឃុំរកាខ្ពស់ស្រុកស្អាងខេត្តកណ្ដាលប្រហែលជា8គីឡូម៉ែត្រពីរង្វង់មូលតាខ្មៅចំណែកក្នុងពិធីបញ្ចុះបឋមសិលាបើកការដ្ឋានសាងសង់លំនៅឋានសាធារណៈមានតម្លៃសមរម្យសម្រាប់គ្រួសារមន្ត្រីរាជការនិងកម្លាំងប្រដាប់អាវុធមន្ត្រីចូលនិវត្តន៍និងជនពិការកាលពីថ្ងៃទី7ខែមករាកន្លងទៅនេះលោកអង្គញាសិរិទ្ធីប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន Wellbridge Land បានមានប្រសាសន៍ថាចំនួនផ្ទះដែលត្រូវសាងសង់ស្របមានចំនួន2297ល្វែងចែកចេញជា2ប្រភេទលើផ្ទៃដីទំហំជាង24ហិកតាដែលផ្ទះប្រភេទទី1មានចំនួន2025ទំហំ4:10និងប្រភេទទី2មានចំនួន273ខ្នងទំហំ6:10ហើយផ្ទះទាំងពីរប្រភេទនេះគឺមានកម្ពស់2ជាន់ដូចគ្នាលោកអង្ញាបានបញ្ជាក់ទៀតថាជាអតិភិបក្រុមហ៊ុនលក់ឲ្យមន្ត្រីរាជការមុនប៉ុន្តែទន្ទឹមនឹងនេះក៏មានចំណែកខ្លះលក់ឲ្យប្រជាពលរដ្ឋប៉ុន្តែមានប្រាក់ខែប៉ុន្តែត្រូវមានប្រាក់ខែក្រោម500ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែចំពោះលក្ខខណ្ឌទិញផ្ទះនៅក្នុងគម្រោងនេះគឺអ្នកទិញត្រូវមានគ្រួសារដែលយ៉ាងហោចណាស់គឺត្រូវមានប្តីឬប្រពន្ធទិញផ្ទះបានរយៈពេល5ឆ្នាំទើបអាចលក់ឬក៏ជួលបានដែលឡែកសម្រាប់ប្រាក់កក់ទិញផ្ទះលោកអង្គញាបានដឹងថានឹងព្យាយាមកំណត់នៅក្នុងតម្លៃទាបហើយនឹងប្រកាសនៅក្នុងរយៈពេល2សប្តាហ៍ខាងមុខព្រមជាមួយនឹងព័ត៌មាននៃការបង់រំលោះប្រចាំខែជាមួយនឹងធនាគារនានាដែលមានការប្រាក់ទាបបំផុតផងដែរស្របពេលគ្នានេះដែរចាគឺនៅក្នុងឱកាសអញ្ជើញជាអធិបតីនៅក្នុងពិធីបញ្ចុះបឋមសិលាអេលដាំជាសភារាទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានថ្លែងថានេះគឺជាគម្រោងទី1នៅកម្ពុជាហើយគម្រោងនេះចាគឺស្របទៅនឹងគោលនយោបាយជាតិស្ដីពីលំនៅឋានរបស់រដ្ឋាភិបាលអៅដាំទេសរដ្ឋមន្ត្រីបានលើកឡើងបន្តថាគម្រោងនេះនឹងក្លាយទៅជាបទពិសោធន៍សម្រាប់ការអនុវត្តគម្រោងលំនៅឋានសាធារណៈតម្លៃសមរម្យដទៃទៀតឆ្លៀតនៅក្នុងឱកាសនោះអៅដាំគឺបានស្នើឲ្យក្រុមហ៊ុនពិចារណាឲ្យអ្នកទិញត្រូវបង់រំលោះក្នុងមួយខែត្រឹមតែ80ដុល្លារសហរដ្ឋអាមេរិកនៅក្នុងរយៈពេលវែងបើតាមការបញ្ជាក់របស់ក្រុមហ៊ុន Wellbridge Land Cambodia បានដឹងថាគម្រោងលំនៅឋានសាធារណៈនេះគឺជាតំបន់លំនៅឋានដែលមានលក្ខណៈសមាគមដែលមានទាំងផ្សារហាងទំនិញគ្លីនិកសាលារៀនសួនច្បារទីធ្លាសាធារណៈនិងការិយាល័យរដ្ឋបាលសាធារណៈនៅក្នុងគម្រោងនេះផងដែរ